ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Email TT ចាសអញ្ចឹងសម្រាប់នៅពេលនេះផងដែរនេះខ្ញុំសូមលើកយកនៅព័ត៌មានដ៏ក្តៅកកមួយចាសដែលកំពុងតែចាសមានការតាមដានច្រើនមែនទែនចាសពីសំណាក់ប្រិមិត្តចាសជាពិសេសគឺអ្នកដែលកត់និយមលេងតាមបណ្ដាសង្គមចាសគឺតកតងទៅនឹងតារាចម្រៀងយើងចាសគឺធីណាដែលគាត់បាននិពន្ធនៅបទចម្រៀងមួយបទមានចំណងជើងថាអេមចាសអញ្ចឹងឃើញថាចេញមួយបទនេះមកគឺធ្វើឲ្យមានមតិរិះគន់យ៉ាងច្រើនឥឡូវនេះដែរក៏មានព័ត៌មានចាសមួយដែលបានដាក់ចំណងជើងថារដ្ឋលេខាក្រសួងវប្បធម៌ចាត់ទុកធីណាគឺជាជនបំពុលសង្គមនេះពេលថ្មីថ្មីនេះលោកថេណាបានចេញបទចម្រៀងរ៉េបថ្មីមួយដែលមានចំណងជើងថាអេមចេញមិនទាន់បានមួយយប់ស្រួលបួលផងស្រាប់តែធ្វើឲ្យមហាជននាំគ្នារិះគន់យ៉ាងចាស់ដៃតែម្ដងព្រោះតែអត្ថន័យនៅក្នុងបទចម្រៀងមួយនេះបានទៅដោយឃ្លងឃ្លារៀបរាប់ពីគូស្នេហ៍មួយគូចូលទៅក្នុងសាលារៀនយប់ស្ងាត់ហើយនាំគ្នាធ្វើរឿងផ្ដេសផ្ដាសដល់ញាក់សាច់ដោយឡែកឯកឧត្តមថៃនរសិទ្ធារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏បានចេញប្រតិកម្មរិះគន់ផងដែរថាទស្សនៈយ៉ាងម៉េចនឹងដែលបង្កើតគំនិតផលិតស្នាដៃរបៀបនេះជាអ្នកនិពន្ធជាអ្នកចម្រៀងជាអ្នកសិល្បៈជាសាធារណបុគ្គលគួរតែលំអជាសាធារណៈជាពិសេសចំពោះបងប្អូនយើងចំនួនក្រោយតែនេះមិនអញ្ចឹងទេបែរជាបន្តបន្ថោខ្លួនឲ្យខ្លាំងជាអ្នកបំពុលនិងបំផ្លាញខ្លួនក្នុងវិស័យវប្បធម៌របស់ជាតិខ្លួនទៅវិញមិនយល់តើសង្ឃឹមមានអ្នកគ្រប់គ្រងភាពលីលានេះបានប្រមាណអ្នកទៅនឹងបើគ្រាន់តែងើបក្បាលមកត្រូវមហាជនសំពងយ៉ាងដំណំទៅហើយនោះយករឿងដាក់ខ្លួនមែនទស្សនៈយ៉ាងម៉េចនឹងដែលអាចបង្កើតគំនិតចាស្នាដៃបែបនេះចាអញ្ចឹងយើងបានស្ដាប់បំពេញមិញចារួចហើយដែលលោកថៃនរសិទ្ធាហ្នឹងក៏បានបង្ហោះចាពីថ្ងៃទី11ខែ2 2019ចាគឺថ្ងៃហ្នឹងតែម្ដងចាអញ្ចឹងតាមរយៈមួយបទនេះដែរក៏ឃើញមានការរិះគន់ច្រើនមែនទែនចាពីសំណាក់បងប្អូនយើងដែលគាត់បានចាស្ដាប់នៅបទចម្រៀងមួយបទនេះអញ្ចឹងមិនដឹងថាតើការនិយមរបស់គាត់អ្នកនិពន្ធចែកច្រៀងនឹងគឺគាត់គិតយ៉ាងម៉េចទេទើបបានជាចេញបទចម្រៀងមួយបទនេះឡើងចាអញ្ចឹងឥឡូវនេះដែរក៏សូមបន្តចាព័ត៌មានតបភាចាជាមួយនឹងការបកស្រាយរបស់ថេណាវិញចាអញ្ចឹងការរងការរិះគន់យ៉ាងចាស់ដែរពេលនេះថេណាគឺបានចេញមកបកស្រាយថាលោកគឺជាអ្នកចម្រៀងអ្នកធ្វើភ្លេងតាមអ៊ីនធឺណិតតែប៉ុណ្ណោះមិនមែនអ្នកចម្រៀងផ្លូវការឯណាបទនេះពួកខ្ញុំធ្វើលេងទុកស្ដាប់ជាមួយនឹងមិត្តភក្តិខ្ញុំតែប៉ុណ្ណោះចានេះគឺជាការបកស្រាយរបស់គាត់មួយចាដែលបង្ហាញពីភាពថាគាត់ដូចជាធម្មតាចាគ្មានអ្វីអស្ចារ្យសម្រាប់គាត់ណានៅពេលដែលមានអ្នករិះគន់ច្រើនគឺគាត់ចេញសម្ដីបែបហ្នឹងមកចាអញ្ចឹងបើសិនជាគ្រាន់តែទុកចាស្ដាប់ជាមួយនឹងមិត្តភក្តិអីគឺអាចផុសជាលក្ខណៈ private ណាចា private ទុកស្ដាប់ខ្លួនឯងណាចាចឹងសម្រាប់យុគមិញតារាចម្រៀង original លោកថេណាក៏បានបញ្ចេញបទថ្មីរបស់ខ្លួនច្រៀងរួមជាមួយនឹង YT ដែលមានចំណងជើងថាអេមដែលបទនេះគឺអត្ថន័យបទចម្រៀងគឺពិតជាប្លែកជាងបទចម្រៀងមុនឆ្ងាយមែនទែនដល់ថ្នាក់ដែលអក្សរថា18បូកដែលជាសម្គាល់មិនឲ្យក្មេងៗក្រោមអាយុ18ឆ្នាំស្ដាប់ថែមទៀតផងចាចឹងដោយសារតែបទចម្រៀងមួយបទនេះគឺមានពាក្យពេចន៍ពាក្យច្រើនគឺអភ័សចាពិសេសទៅតងទៅនឹងផ្លូវភេទចាហើយដល់ឡាយមុននេះគឺគេនៃ Facebook ឈ្មោះថាមេតចាហ្នឹងគឺដែលគេស្គាល់ថាហុយយ៉ាលេងចាវាងផលិតកម្មចតុចាមេតចាហ្វីមគឺបានសរសេរលើបណ្ដាញសង្គម Facebook យ៉ាងដូចនេះថាបងសូមលើកដៃសំពះអង្វរបងប្អូនសូមបងប្អូនលុបបទចម្រៀងនេះចេញទៅប្រទេសយើងនៅខ្ចីណាស់ទទួលមិនទាន់បានទេបងសូមអង្វរចាចឹងនាងខ្ញុំក៏សូមបញ្ចប់រឿងរ៉ាវនេះត្រឹមតែប៉ុណ្ណេះចា៎ហើយក៏យើងនៅមានព័ត៌មានទីច្រើនទៀតដែលតកតងនឹងបទចម្រៀងមួយបទនេះគឺថាក៏ក្រើកតែម្ដងចា៎តកតងទៅនឹងទស្សនៈរបស់មហាជនចា៎អញ្ចឹងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចា៎សូមអរគុណសូមជម្រាបលា